បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលមកទស្សនាវីដេអូ admin ណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយមុនជិនដល់តម្រុយសម្រាប់ថ្ងៃថ្មីបាទ admin សូមពឹងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច like ក៏ដូចជា subscribe ឲ្យ admin ម្នាក់មួយម្នាក់មួយបាទតោះមុនជិនដល់តម្រុយថ្ងៃថ្មីពុកម៉ែបងប្អូនទាំងអស់គ្នាបាទ admin សូមបង្ហាញ តម្រុយកាលពីម្សិលមិញបាទដែលពុកម៉ែបងប្អូនគាត់តេមក admin ឬក៏តាម chat បាទតម្រុយយើងតាម chat admin ឲ្យបាទពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅកំសាន្តម៉ោង10កន្លះ admin ឲ្យគឺហេងពុកម៉ែបងប្អូនទាំងគ្នាហេងសាហាវតែម្ដង admin ថាហេងហេងហេបាទគឺយើងហេងពុកម៉ែបងប្អូនទាំងគ្នាបាទយើងបានពុកម៉ែបងប្អូនអាចមើលលើនឹងបានបាទពុកម៉ែបងប្អូនអាចបើកមើលលទ្ធផលបាទចេញងាពីម្សិលមិញខ្លួនឯងបាទម៉ោង10កន្លះបាទដោយសារតែ admin អត់ហ៊ានដាក់វានៅ2ជាប់គ្នាបាទខ្លាច YouTube វាចាប់វាមានបញ្ហាអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទគឺ admin ឲ្យ12បាទ12 13 14បាទគឺគឺថាយើងចូលបាន12និង14បាទចូលបាន2គ្រាប់ហេងហេងបាទសម្រាប់ម៉ោង10កន្លះសាមិញសម្រាប់វៀតណាមបាទហើយថ្ងៃនេះ admin ក៏មានជាតម្រុយល្អឈុតទៅដែរហេងហេងទៅដែរពុកម៉ែបងប្អូនដែលគាត់ចង់បានបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានអាចតាម chat មក admin បានដូចគ្នាបាទតាម chat មក admin បានដូចគ្នាបាទនេះសាមិញយើងចូលអាបលេខតូច2គ្រាប់ហើយអាធំមួយគ្រាប់គុណទៀតពុកម៉ែបងប្អូនគេចូល462គុណទៀតនៅប៉ុអាបាទលេខអាតម្រុយធំយើងចូលបាទតោះនេះយើងមានតែប៉ុណ្្នឹងបាទសម្រាប់តម្រុយយើងឲ្យតាម chat បាទពុកម៉ែបងប្អូនដែលគាត់តាម chat គឺយើងបាន12និង14បាទនិងលេខធំ462គុណបាទយើងបាន3គ្រាប់លេខអាតូច2គ្រាប់អាធំ1គ្រាប់បាទហេងបាទហើយសម្រាប់ថ្ងៃនេះដែរម៉ោង1កន្លះម៉ោង4កន្លះបាទម៉ោង10កន្លះហ្នឹងបាទសម្រាប់ថ្ងៃទី8ខែ1ឆ្នាំ2026នេះ admin ក៏មានជាតម្រុយល្អឈុតឈុតដោយការពីម្សិលមិញទៅដែរបាទសម្រាប់ពុកម៉ែបងប្អូនគាត់ចង់បានបាទត្រូវការកំសាន្តបាទអាចតេមក admin បានតាមរយៈលេខ admin ផ្ទាល់អាចតេមកបាននេះ admin ដាក់នៅខាងលើពុកម៉ែបងប្អូន OK បាទ097 62ដល់កុដ5 11ពុកម៉ែបងប្អូនអាចតេប្រហែលដល់អស់គ្នាបាទ097 62ដល់កុដ5 11តែមកយាលៀបយាជ័យពី admin បាទឬក៏ពុកម៉ែបងប្អូនចុចស្កុបឲ្យចាំមើលបាទដោយសារតែ admin ធានដាក់ជាប់បាទខ្លាចវាមានបញ្ហាអញ្ចឹងពុកម៉ែបងប្អូនគ្នានេះនេះបាទពុកម៉ែបងប្អូនអាចតែមកនឹងបានបាទ097 62ដល់កុដ5 11តែមក admin ចាំទទួល24ម៉ោងលើ24ម៉ោងតែម្ដងពុកម៉ែបងប្អូនគ្នាពេលខ្លះពុកម៉ែបងប្អូនតែមកអត់ចូលបាទដោយសារតែវារវល់បាទ admin រវល់បាទឬក៏ពុកម៉ែបងប្អូនមាន Facebook បាទពុកម៉ែបងប្អូនអាច add មកបានដូចគ្នាបាទពុកម៉ែបងប្អូនស្ដាប់ admin និយាយពុកម៉ែបងប្អូនដូចគ្នាបាទបើមិនស្ដាប់ទេពុកម៉ែបងប្អូនទៅ Facebook admin អត់ឃើញទេដោយសារតែ admin អត់ហ៊ានដាក់រូបបាទ Facebook រូបអីលើនឹងផ្ទាល់ខ្លាច YouTube វាចាប់ពុកម៉ែបងប្អូនអរគ្នាបាទពុកម៉ែបងប្អូនបាទស្ដាប់ admin និយាយដល់អស់គ្នាពុកម៉ែបងប្អូនចូល Facebook ឲ្យពុកម៉ែបងប្អូនវាយគ្រូតូចបាទវាយគ្រូតូចឲ្យដក clear វាយតែគ្រូតូចមួយហ្នឹងមកបាទវាយគ្រូតូចបាទវាយគ្រូតូចចឹងមកដល់ឲ្យដក clear បន្តិចមកថ្ងៃនេះបាទវាយគ្រូតូចបន្តិចមកបាទដល់ឲ្យដក clear បន្តិចមកវាយគ្រូតូចឲ្យដក clear បន្តិចមកបាទថ្ងៃនេះបាទហើយពុកម៉ែបងប្អូនឃើញរូបរាងក៏ដូចជា logo បែបហ្នឹងបាទហ្នឹងបែបហ្នឹងបាទបែបហ្នឹងបែបហ្នឹងបាទពុកម៉ែបងប្អូនអាចចុច add មកលោកគ្រូតូចដើម្បីសុំលាបសុំជ័យពីលោកគ្រូតូចទាំងអស់គ្នាបាទលោកគ្រូតូចមានតម្រុយឈុតឈុតចែកជូនដល់ពុកម៉ែបងប្អូនទាំងគ្នាទៅកំសាន្តលេងជារាល់ថ្ងៃមិនថា10កន្លះ1កន្លះ4កន្លះក៏ដូចជាម៉ោង6កន្លះទេតែពុកម៉ែបងប្អូនចង់បានពីគ្រូតូចអាចតេមកឬក៏តាម chat មកគ្រូតូចបាននេះនិយាយរួមគ្រូតូចដូចគ្រូតូចបង្ហាញជូននឹងពុកម៉ែបងប្អូនអាចសាមើលឲ្យម្ដងទៀតម្ដងទៀតបាទពុកម៉ែបងប្អូនទាំងគ្នាពុកម៉ែបងប្អូនខ្លះតយើងដាក់ចំចំពេកបាទប៉ុន្តែបើយើងដាក់ចំចំពេក YouTube វាចាំអញ្ចឹងវាយ៉ាប់អញ្ចឹងមានតែដាក់អញ្ចឹងពុកម៉ែបងប្អូនអរគ្នាបាទពុកម៉ែបងប្អូនចូលហើយចូល Facebook វាយគ្រូតូចហើយដក clear បន្តិចមកបាទដក clear បន្តិចបាទហើយថ្ងៃនេះមកឃើញរៀបរៀងក៏ដូចជា logo បែបហ្នឹងបាទបែបហ្នឹងបែបហ្នឹងបែបហ្នឹងបាទហ្នឹង អាច add មកគ្រូតូចបានទាំងអស់គ្នាបាទតែយើងទៅមើលតម្រុយដែល admin ឲ្យពុកម៉ែបងប្អូនយកទៅកំសាន្តកាលពីម្សិលមិញបាទយើងចូលលេខអីលេខអីបាទយើងទៅមើលទាំងអស់គ្នាបាទ admin ណាអូ8អូ9បាទអូ8អត់ចូលទេអូ9យើងចូលបាទអូ9យើងចូលយើងចូលនៅប៉ុស្តិ៍ BD បាទអូ9ហើយអត់មានត្រី85អត់មានទេ78មក76បាទ9គុតមក96ពីប៉ុស្តិ៍11អត់មានទេ11មកប៉ុស្តិ៍គេណាបាទតោះហើយអា3លេខបាទអា3លេខលេខធំក៏អត់មានចូលដែរបងប្អូនអត់មានចូលទេលេខធំបាទតែយើងទៅមើលម៉ោង6កន្លះបាទម៉ោង6កន្លះពុកម៉ែបងប្អូនយកទៅកំសាន្តលេងគឺហេងលេខអីស៊ីលេខអីយើងទៅមើលទាំងអស់គ្នាបាទ admin អូ8អូ9អូ8យើងចូលបាទយើងចូលអូ8នៅប៉ុស្តិ៍ A 2ប៉ុស្តិ៍បាទហើយឲ្យ85អត់មានទេ78ក៏អត់បាទអាកែគុតក៏អត់11មក13បាទហើយចូលបាទចូលលេខធំបាទចូល0 21គុណបាទអត់មានឲ្យ120គុណបាទចូលចេញ0 21គុណអញ្ចឹងយើងចូលប៉ុស្តិ៍ A បឿតែម្ដងពុកម៉ែបងប្អូនគ្នាបឿបឿតែម្ដងពុកម៉ែបងប្អូនបាទហើយអត់មានធានបន្ទាត់មានតែប៉ុណ្ណឹងទេពុកម៉ែបងប្អូនគ្នាបាទហើយជូនពរឲ្យពុកម៉ែបងប្អូនទាំងគ្នាសំណាងអរទាំងគ្នាហើយសូមកុំភ្លេចជួយចុច Subscribe ក៏ដូចជាបើកសញ្ញាក្តឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងបាទតោះតើ admin សូមបង្ហាញតម្រុយសម្រាប់ថ្ងៃថ្មីតែម្ដងពុកម៉ែបងប្អូនទាំងគ្នាបាទគ្រូតូចសូមបង្ហាញលេខថ្ងៃថ្មីតែម្ដងពុកម៉ែបងប្អូនទាំងគ្នាណាបាទតោះហើយសូមកុំភ្លេចជួយចុច Subscribe បើកសារក្តឹងឲ្យគ្រូតូចម្នាក់មួយផងដើម្បីតាមដាននៅបាទតម្រុយកំសាន្តថ្មីថ្មីជាថ្ងៃពីគ្រូតូចបាទ admin គ្រូតូចបាទតោះសម្រាប់លេខអុកខ្ទង់ប៉អាក៏ដូចជាប៉ហោថ្ងៃនេះ admin អុកខ្ទង់20បាទអុកខ្ទង់20ក៏ដូចជាអុកខ្ទង់8បាទអុកពីរខ្ទង់បាទអុកខ្ទង់20ក៏ដូចជាអុកខ្ទង់8ហើយសម្រាប់ត្រែងខ្ទង់20យើងមាន22បាទយើងមាន24ហើយសម្រាប់ខ្ទង់8យើងមាន86 88បាទនេះហើយលេខធំគុណយើងមាន120គុណបាទហើយនឹង267គុណប្រហែលបងប្អូនទាំងគ្នាហើយជូនពរពុកម៉ែបងប្អូនទាំងគ្នាសំណាងអរទាំងគ្នាហើយសូមកុំភ្លេចជួយចុចពាក្យថាជាវក៏ដូចជា Subscribe និងបើកនៅសញ្ញាកណ្ដឹងបាទជាវហើយ Subscribe បើកសញ្ញាកណ្ដឹងបាទរួចចុច Like មេដៃខាងលើម្នាក់មួយម្នាក់មួយដើម្បីយកលៀបយកជ័យហេងហេងអ្នកនរគ្នាពីខាង admin គ្រូតូចបាទអរគុណបាយបាយជម្រាបលាជួបគ្នាវីដេអូក្រោយបាទហើយកំសាន្តในការទទួលខុសត្រូវទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាបាទអរគុណហេងហេងបាទ។